thìជាមួយនឹងCore i7 X series chất 820X ក្នុងឆ្នាំ2021ចំណងថ្មីនេះជាមួយនឹងRAM Corsair variant ទំហំ 16G ហើយជាមួយនឹង hard disk WD-RAID hard disk WD-RAID លើ3គ្រាប់graphic card GTX 1054G ជាមួយនឹង Fan CPU Deepcool Lucifer version 2 ហើយpower supply ផ្សេងនេះគឺយើងប្រើ Corsair RM 850i ជាមួយនឹង case នេះ case តាមនេះតាមអញ្ចឹងយើងតាមដល់អស់គ្នា
Merry Christmas. អូខេដល់យើងបានរួចរាល់នេះម៉ាស៊ីន gaming មួយនេះយើងអាចធ្វើជាម៉ាស៊ីន gaming ក៏បានជាម៉ាស៊ីន server ក៏បានវាដំណើរការស្រួលមែនទែនជាមួយនឹង CPU ចំណងថ្មីចំណង2 socket 2006 i7 7820X ឃើញថាការដំណើរការនេះគឺបានរួចរាល់ហើយចប់ជាស្ថាពរហើយសូមអរគុណសម្រាប់ការទស្សនា